បាទសួស្តីបងប្អូនទាំងអស់គ្នានៅក្នុងវីដេអូថ្ងៃនេះខ្ញុំចង់បង្ហាញជូនបងប្អូនអំពីឈុតថ្នាំព្យាបាលជំងឺដែលមានគុណភាពខ្ពស់ក្នុងការព្យាបាលជំងឺសំខាន់ទៅលើដំណាំស្រូវដែលជំងឺទាំងអស់នោះមានដូចជាជំងឺផ្សិតបាក់តេរីរលួយឫសពុកដើមរលាកស្រទាប់ក្រហមស្លឹកឆេះស្លឹកអុចស្លឹកជំងឺបន្លាស់ងាប់ចុងស្លឹកហើយនឹងជំងឺឆេះឆ្នោតស្លឹកជាដើមដែរបងប្អូនបាទដែលពពួកឈុតថ្នាំជំងឺដែលខ្ញុំណែនាំនេះវាមានប្រសិទ្ធភាពបាញ់ល្អមែនទែនសម្រាប់ព្យាបាលជំងឺទាំងអស់ខាងលើដែលខ្ញុំបានរៀបរាប់ហ្នឹងបងប្អូនបាទហើយដែលហេតុថាខ្ញុំហ៊ាននិយាយថាវាមានប្រសិទ្ធភាពល្អសម្រាប់ការប្រើសម្រាប់បាញ់ព្យាបាលជំងឺលើដំណាំស្រូវពីព្រោះថ្នាំដែលខ្ញុំបង្ហាញនេះគឺវាមានកម្រិតសារធាតុថ្នាំល្អហើយខ្ពស់ខ្លាំងដែលធ្វើឲ្យការបាញ់ហ្នឹងវាមានប្រសិទ្ធភាពលឿនហើយល្អជាងថ្នាំដែលគេលក់នៅតាមដេប៉ូទី2ប្រភេទថ្នាំទាំងអស់នេះគឺជាប្រភេទថ្នាំដែលគេប្រើសម្រាប់ប្រជាជនគេនៅក្នុងស្រុកនៅឯប្រទេសវៀតណាមអញ្ចឹងយើងទៅយកមកគឺគុណភាពខុសគ្នាអំពីថ្នាំដែលនាំចេញណាបងប្អូនហើយសម្រាប់ថ្នាំទាំងអស់ហ្នឹងបាញ់ព្យាបាលជំងឺទាំងហ្នឹងយើងបាញ់យ៉ាងច្រើនបំផុតគឺត្រឹមតែ2ដងទេបងប្អូនបាទជាទូទៅសម្រាប់ស្រូវដែលមានបញ្ហាល្មមយើងអាចបាញ់តែម្ដងឃើញប្រសិទ្ធភាពប៉ុន្តែបើស្រូវដែលមានជំងឺធ្ងន់មានទាំងរលួយមានទាំងងាប់មានទាំងឆេះឆ្នោតច្រើនចូលគ្នាអញ្ចឹងយើងអាចបាញ់2ដងបងប្អូនបាទរីឯការបាញ់ថ្នាំជំងឺវិញគឺយើងត្រូវបាញ់នៅពេលដែលមានអាកាសធាតុក្តៅហើយស្ងួតអាកាសធាតុក្តៅខ្លាំងកាន់តែល្អសម្រាប់បាញ់ព្យាបាលជំងឺនៅលើដំណាំស្រូវប៉ុន្តែបើបងប្អូនជួបប្រទះបញ្ហាមេឃអ៊ូអាប់សតុំបាញ់ហើយអាចនឹងភ្លៀងអញ្ចឹងគុណភាពថ្នាំក៏វាមិនសូវល្អដែរបងប្អូនបាទអញ្ចឹងចំណុចនេះខ្ញុំចង់ឲ្យបងប្អូនចំណាំតិចត្រង់ថាពពួកថ្នាំជំងឺយើងត្រូវរើសពេលបាញ់ឲ្យចំក្តៅហើយស្ងួតតែបើបាញ់ហើយភ្លៀងអាហ្នឹងគុណភាពថ្នាំវាថយតាមហ្នឹងអញ្ចឹងកុំឲ្យបងប្អូនឆ្ងល់ថាមិនបាញ់ហើយមិនប្រែបាញ់ហើយមិនបាត់តែបើបងប្អូនបាញ់ចំអាកាសធាតុក្តៅខ្លាំងហើយស្ងួតចំលក្ខខណ្ឌរបស់វាភាគច្រើនបាញ់តែម្ដងឯងបងប្អូនភាគតិចដែលបាញ់2ដងប៉ុន្តែបើបងប្អូនបាញ់ចំមេឃអ៊ូអាប់ល្ងិតខ្យល់ភ្លៀងរលឹមអាហ្នឹងបងប្អូនអាចបាញ់លើសពី2ទៅ3ដងក៏មានដែរម្យ៉ាងទៀតរាល់ពេលដែលស្រូវកំពុងតែមានបញ្ហាឈឺធ្ងន់ឬក៏ឈឺស្រាលក៏ដោយកាលណាបងប្អូនទៅទិញថ្នាំយកមកបាញ់ព្យាបាលគឺហាមដាច់ខាតមិនឲ្យទិញថ្នាំប៉ូវយកមកដាក់លាយចូលគ្នាទេបាទហើយចំណុចហ្នឹងខ្ញុំបាននិយាយហើយនៅក្នុងវីដេអូមុនរួចហើយចឹងបើស្រូវឈឺយើងរកតែថ្នាំជំងឺបូកជាមួយនឹងថ្នាំពុលមកបាទអញ្ចឹងសម្រាប់បងប្អូនដែលត្រូវការថ្នាំសម្រាប់យកទៅព្យាបាលជំងឺលើដំណាំស្រូវបងប្អូនអាចទំនាក់ទំនងមកខ្ញុំបានតាមរយៈលេខទូរស័ព្ទដែលខ្ញុំនឹងដាក់ជូននៅលើវីដេអូនេះស្រាប់ឬតាមរយៈ link Telegram ដែលខ្ញុំនឹងដាក់នៅក្នុង comment section បាទអរគុណជម្រាបលា